បាទបាទអោវ៉ាវសូមសំណឹងឯម្ដងទៀតដល់ក្រុមតន្ត្រីបាទលោកសាមកងធីសូមអរគុណបាទបន្តទៅនេះខ្ញុំបាទសូមលើកយ៉ាងដៃ10ជំរាបសួរដល់ពុកម៉ែបងប្អូនខ្ញុំជាយើងទាំងអស់ទីចិត្តទីឆាយដែលបានមកចូលរួមនៅទទួលទេវតាឆ្នាំថ្មីទាំងអស់គ្នានៅ2023នេះបាទសូមអរគុណហើយសូមទូលនេះសារជាភាសាគឺអប្សរាវិញ្ញោបាទសូមសំឡេងដៃរបស់អប្សរាវិញ្ញោមួយបាទពីប្រកបមកថតទុកជា memory អនុស្សាវរីយ៍ឆ្នាំណាស់បាទសូមអរគុណសរុបទៅបាទម្ដងទៀតសូមអរគុណបងបងបាទបងវិធីបាទបានមកពីខាងលូយសៀណាវ៉ាវស្វាគមន៍បងហើយបងបងប្រុសបងស្រីបានគឺសរុបទៅគឺទាំងអស់គ្នាបាទសូមជូនពរសូមជូនពរអាយុយឺនយូរសុខភាពល្អរកស៊ីមានបានហេងហេងទាំងអស់គ្នាបាទខ្ញុំបាទសូមជម្រាបចំណងដៃជូនដល់ពុកម៉ែបងប្អូនបងប្អូនមកពីខាងអុកឡិនសៅធ៍ណូកកាលីហ្វ័រញ៉ាអេនសៅធ៍កាលីហ្វ័រញ៉ាបាទHappy New Year ខ្ញុំបាទសូមដោះស្រាយជំរាបជូនបងប្អូនទាំងអស់គ្នាស្រណុកស្រុកខ្មែរបាទបាទបងប្អូនគ្រប់ក៏បានណាI'm not afraid to die.
សូមអរគុណបាទបន្តទៅទៀតដើម្បីគិតយកបាទសូមបណ្ដាលអារម្មណ៍ជាមួយបងស្រីឡាវបងផាបាទសូមជួយបងស្រីគិតយកបាទ